ចង់មកចែករំលែករឿងមួយទាក់ទងមួយការរៀបចំម្ហូបដើមខែដោយសារខ្ញុំជាមនុស្សម្នាក់ដែលអត់សូវមានលុយចឹងហើយមើលពេលដែលបើកលុយហ្នឹងគឺខ្ញុំតែងតែទិញមុខម្ហូបកញ្ចប់កញ្ចប់យកមករៀបចំដាក់ទូទឹកកកមានដូចជាបន្លែត្រីសាច់ចឹងណាតែភាគច្រើនគឺខ្ញុំមកបកកសាច់ចឹងហ្មងបងបកកទុកនៅក្នុងទូហើយខ្ញុំទិញមួយមុខតិចមុខតិចចឹងណាអេមួយមុខចូលកន្លះគីឡូអីដែរហ្នឹងមួយមុខកន្លះគីឡូនិយាយទៅថ្ងៃនេះខ្ញុំចំណាយ100000សម្រាប់ទិញសាច់ហើយជាមួយនឹងបន្លែតិចតួចសម្រាប់ត្រៀមសម្រាប់មួយថ្ងៃទៅពីរថ្ងៃសិនណាសម្រាប់បន្លែព្រោះបន្លែភាគច្រើនខ្ញុំទិញថ្មីរាល់ថ្ងៃបងបងព្រោះបន្លែយើងទុកអត់បានយូរណាមួយយើងចង់បានបន្លែស្រស់ល្អអញ្ចឹងណាអញ្ចឹងយើងមានតែសាច់ខ្លះមកយើងត្រូវការយើងចាំទិញតាមក្រោយហើយពងទាខ្ញុំមានពងទាសាបជាមួយនឹងពងទាប្រៃទិញចែទិញទុកណាបងពេលខ្លះយើងដាច់ពេលអីទៅយើងអាចសេរីអានឹងបានហើយបន្ទាប់មកឥឡូវនេះខ្ញុំយកសាច់ទាំងអស់មកលាងសម្អាតឲ្យស្អាតលាងច្រើនទឹកមែនតែនព្រោះដោយសារអីកាលណាយើងបកកតែកាលណាឡើយយើងលាងអត់ស្អាតអត់កើតទេណាបងព្រោះយើងដកចេញពីទូមកគឺដាក់នៅជាន់ខមមកគឺអាលាយតកគឺយើងធ្វើញ៉ាំបានតែម្ដងចឹងត្រូវលាងឲ្យស្អាតលាងឲ្យច្រើនទឹកខ្ញុំលាងច្រើនទឹករាប់អត់អស់ទេលាងទៅអាទឹកថ្លាបងបងនិយាយទៅលាងឡើងមកផ្លឹងហ្មងអ្វីដែលបាក់លាងជាងគេគឺប្រភេទពួកគ្រឿងក្នុងហ្មងលាងតតាផ្លឹងតតាស្អាតព្រោះដោយសារអីវាវាអាចក្លិនណាបើយើងសម្អាតអត់ស្អាតណាប៉ុន្តែប្រភេទគ្រឿងក្នុងខ្ញុំលាងស្អាតច្បាច់អំបិលហើយដល់ពេលខ្ញុំញ៉ាំខ្ញុំនៅស្រស់ទឹកក្តៅមួយតង់ទៀតណាសម្រាប់គ្រឿងក្នុងមាន់និយាយទៅខ្ញុំចូលចិត្តបើគ្រួសារខ្ញុំក៏អត់សូវចូលចិត្តទេហើយនេះខ្ញុំសម្អាតបកងបកងខ្ញុំទិញមកឆាពងទាប្រៃមិញហ្នឹងណានិយាយទៅទិញតិចទេបងបងអើយទិញ10000អីទេយកមកចង់ឆ្ងាញ់មួយពេលហ្នឹងណាបងនេះហើយខ្ញុំលាងទៀតដែរតែកាត់កាត់ខ្លះណាបងអត់បានដាក់មកពេញទេព្រោះវីដេអូវែងពេកកុំឲ្យសាំណាមានសាច់ក្រកមានអីខ្លះអញ្ចឹងណាជាតែប្រមូលហើយសាច់ខ្ញុំភ្លាសាច់ជាប់ឆ្អឹងខ្លះយកទៅប្រឡាក់ហើយខ្ញុំយកអាសុតហ្នឹងសាច់មាន់ហ្នឹងធុងសុតហ្នឹងយកទុកធ្វើម្ហូបឲ្យកូនពៅខ្ញុំញ៉ាំណាហើយក្រៅពីហ្នឹងខ្ញុំកាត់ដុំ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 អញ្ចឹងទៅខ្ញុំជ្រក់មកថង់ទូចទូចព្រោះអានេះខ្ញុំទុកកន្លោពេលខ្ញុំចង់ដុតជាមួយបន្លែតិចតួចឲ្យគ្រួសារខ្ញុំព្រលឹមឡើងព្រោះខ្ញុំត្រូវវេចបាយឲ្យកូនឲ្យប្តីកូនវេចទៅកន្លែងគេមើលថែហើយប្តីវិញវេចទៅកន្លែងធ្វើការអញ្ចឹងខ្ញុំចង់ទុកតិចតិចអញ្ចឹងបងបងឃើញតិចអញ្ចឹងមែនណាប៉ុន្តែធ្វើម្ហូបបានមួយពេលមួយពេលសម្រាប់ប្តីខ្ញុំណាព្រោះមួយថ្ងៃពេលព្រឹកហ្នឹងខ្ញុំធ្វើគាត់ពីរមុខអញ្ចឹងខ្ញុំម្លែកតិចតិចអញ្ចឹងទៅតែបើថ្ងៃណាខ្ញុំត្រូវការចង់ធ្វើច្រើនញ៉ាំពីរនាក់អាហ្នឹងខ្ញុំអាចយកពីរថងមកគឺខ្ញុំអាចញ៉ាំពីរនាក់បានហើយជួយទៅខ្ញុំរៀបចំបែបហ្នឹងបងបងនិយាយទៅបងបងធ្វើតាមខ្ញុំសម្រាប់បងបងដែលគាត់ចង់ចំណាយតិចធ្វើតាមខ្ញុំទៅទិញតែតិចតិចមកខ្ញុំមានអីចែកម្លែកតែប៉ុណ្្នឹងឯងបងបងអរគុណច្រើនបើគិតថាមានប្រយោជន៍អាចធ្វើតាមខ្ញុំបានអរគុណច្រើនជំរាបលា។